លោកអ្នកនាងជាទីមេត្រីសម្ដេចតេជោហ៊ុនសែនបានផ្ញើសារពិសេសជូនដល់ប្រជាពលរដ្ឋពាក់ព័ន្ធនឹងប្រធានបទអ្នកមាននិងអ្នកក្រជឿជាក់ថាប្រិមិត្តប្រកាសជាបានទស្សនារួចមកហើយតកតងនឹងឃ្លីបវីដេអូមួយកាលពីចុងឆ្នាំ2022គឺជាការលើកឡើងដោយលោកជំទាវអុកញ៉ាតាំងកិច្ចលៀងនៅលើបណ្ដាញសង្គម Facebook ក្រុមប្រធានបទអ្នកមានគិតរឿងទៅមុខអ្នកក្រគិតរឿងទៅក្រោយជុំវិញរឿងរ៉ាវដែលកំពុងតែផ្ទុះកក្រើកនេះឃើញថាមានការលើកឡើងពីសំណាក់មហាជនជាច្រើននៅតែមានការបន្តវែកញែកជាមួយនឹងមតិមួយចំនួនយល់ស្របនិងមតិមួយចំនួនទៀតហាក់មិនពេញចិត្តជាខ្លាំងរហូតឈានដល់ធ្វើការរិះគន់យ៉ាងចាស់ដៃផងដែរយ៉ាងណាមិញនៅយប់ថ្ងៃទី1ខែមេសាឆ្នាំ2023សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្ញើសារពិសេសជូនជនរួមជាតិពាក់ព័ន្ធការលើកឡើងអំពីអ្នកមាននិងអ្នកក្រនិងសូមឲ្យបញ្ឈប់ការវាយប្រហារគ្នាចា៎រឿងនេះកំពុងតែកក្រើកបណ្ដាញសង្គមប៉ុន្មានថ្ងៃហើយនៅតែមិនទាន់ស្ងប់ដូច្នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានចេញសារពិសេសផ្ញើជូនដល់បងប្អូនជនរួមជាតិទាំងអស់គ្នាឲ្យបញ្ឈប់ការវាយប្រហារនេះទៅជាពិសេសរដូវនេះគឺជារដូវដែលបងប្អូនប្រិយមិត្តទាំងអស់គ្នាសប្បាយរីករាយជួបជុំបងប្អូនដូច្នេះសូមមានតែស្នាមញញឹមក៏មានការវាយប្រហារគ្នាទៀតអីចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា